បង្គុលក្រហមគេស្លៀកខោពណ៌ក្រហមវ័យ22ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់60គីឡូក្រាមទីលំនៅបច្ចុប្បន្ននៅភូមិស្រែខ្សាច់ឃុំសេដាស្រុកដំបែខេត្តត្បូងឃ្មុំបាត់ពិសោធន៍នៅលើសង្វៀនរបស់បង្គុលក្រហម61ដង50ដងឈ្នះ10ដងចាញ់1ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន13ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃឃុំភីឈិតកកម្ពណាត់លទ្ធផលចាញ់ដោយពិន្ទុបន្តិចទៀតនេះនឹងស្វែងបង្គំគ្រូរបៀបអិនត្រីសំដីរិទ្ធបច្ចុប្បន្នជាកូនសិស្សរបស់លោកធុនសុភាវឹកហាត់នៅក្នុងក្លឹបកងពលអន្តរាគមលេខ2ក្រសួងកាពិជាតិអស់លោកលោកស្រីនាងកញ្ញាសូមស្វាគមន៍និងផ្ទះដៃជូនពរដល់កីឡាករព្រះរាជាណាចក្រកម្ពុជាដែលមកពីខេត្តត្បូងឃ្មុំព្រឹងសុតជារីឯបង្គុលខៀវគេមានវ័យ25ឆ្នាំកម្ពស់1ម៉ែត្រ68ទម្ងន់60គីឡូក្រាមដូចគ្នាស្រុកកណ្ដាលរបស់គេនៅស្រុកដេតឧត្តមខេត្តឧបុនរាជធានីបាត់ពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលខៀវ81ដង54ដងឈ្នះ26ដងចាញ់1ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀនប្រកួត9ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករកម្ពុជាឡៅចត្រាលទ្ធផលចាញ់សន្លប់ធំនៅក្នុងទឹកទី2បន្តិចទៀតនេះនឹងថ្វាយបង្គំគ្រូរបៀបប្រលាក់ពាត់សីមាបច្ចុប្បន្នជាកូនសិស្សរបស់លោកគ្រូណងវឹកហាត់នៅក្នុងក្លឹបកកេសានុនអរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍និងផ្ទះដៃជូនពរដល់កីឡាករព្រះរាជាណាចក្រថៃដែលមកពីខេត្តអូបូនរាជធានីណាត់កូកេសានុនបាទទស្សនិកជនជាទីមេត្រីសម្រាប់គូប្រកួតនេះគូចុងក្រោយហើយរវាងកម្ពុជានិងថៃហើយក៏ជាគូប្រកួតបាទសន្សំពិន្ទុផងដែរហើយនេះជាជុំទី3បាទចង់ផ្ទះមាត់បាទជុំទី3សម្រាប់ព្រឹងសុជាតិជាមួយនឹងណាត់កកេសានុនបាទពីរប្រកួតរបស់គេគឺចាញ់ដូចគ្នាណាត់កកេសានុនក៏ចាញ់ទាំងពីរប្រកួតមាន2ពិន្ទុឯព្រឹងសុជាតិ2ប្រកួតក៏ចាញ់ក៏មាន2ពិន្ទុដែរឯព្រឹងសុជាតិជុំទី1ក៏ជួបនឹងយ៉តបញ្ញាកកដេសិនចាញ់ដល់ពិន្ទុឯជុំទី2ព្រឹងសុជាតិក៏ជួបនឹងគុំវិជិតក៏ចាញ់ដល់ពិន្ទុដែរអញ្ចឹង2ពិន្ទុឯសម្រាប់ណាត់កកេសានុនបាទជុំទី1ក៏ជួបជាមួយនឹងរិទ្ធវូលូរដ្ឋផលចាញ់រដ្ឋបលូដល់បន្ទុក៏មាន1បន្ទុកឯជុំទី2បាទគេជួបនឹងឡៅចត្រាលទ្ធផលគឺចាញ់ឡៅចត្រាសន្លប់ទឹកទី2នេះឯងអញ្ចឹងមាន2បន្ទុកដូចគ្នាអ្នកចាញ់ជួបអ្នកចាញ់បាទអ្នកចាញ់ជួបអ្នកចាញ់ក៏ពិបាកដែរចាញ់ពីប្រកួតហើយបើសិនមានឆ្នាំមកប្រកួតយើងមានសង្ឃឹមតែមិនទាន់ជាបញ្ហាទេបាទចាំមើលជុំទី3របស់គេអញ្ញាកដាកលោកឡៅស៊ីណាតនាំមកជូនដោយខារបាវអ្នកតស៊ូដ៏អស្ចារ្យខារបាវភេទជ្ជៈដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលពុតពុតរបស់ក្រុមហ៊ុនរាល់សញ្ញាសម្គាល់ផ្សេងផ្សេងលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេចំពោះភេទដែលបានបង្ហោះនៅលើទំព័រ Facebook និយាយខុសនោះក្រុមហ៊ុនបានណែនាំឲ្យលុបចោលជាបន្ទាន់ហើយអាស្រ័យនេះសូមបងប្អូនទាំងអស់កុំមានការស្រពិចស្រពិលបន្តទៀតកាបាអ្នកតស៊ូដ៏អស្ចារ្យព្រេងកលាសញ្ញាតប៉ែលៀបបំបត្តិរលាកភ្លើងសັດអត់តិចឬកម្មឲ្យអាចយកទៅកោខ្យល់និងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សព
បាទបញ្ចប់ហើយសម្រាប់ថ្វាយបង្គំគ្រូរវាងកម្ពុជានិងថៃចក្រមត្រៀមកីឡាករទាំងពីរប្រុងប្រៀបប្រកួតគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវរដូវកាលថ្មីទឹកទី1 Round 1ទឹកទី1 Round 1ព្រឹទ្ធជាតិអ្នកបដាលមកពីស្រុកដំបែខេត្តត្បូងកមុំជាកូនសិស្សធនសភាអណត្តកកេសនន្តអ្នកបដាលមកពីខេត្តឧបលរាជធានីបាទស្រុកដេតឧត្តមរាជាណាចក្រថៃចាញ់ជួបចាញ់យមើថ្ងៃនេះ3បន្ទុះបានទៅកម្ពុជារត់ថៃក៏ផ្លេចសប្តាហ៍ក្រោយជុំទី3ដដែលវត្តមានរបស់កម្ពុជាយើង2រូបគឺមានច័ន្ទប៊ុនហឿនហើយនៅឡាវចត្រាគេនៅប៉ះថៃដូចគ្នាប៉ះថៃមួយឡាវមួយអសប្តាហ៍ក្រោយច័ន្ទប៊ុនហឿនគេជួបជាមួយនគមពេឈិតហើយឡាវចត្រាគេជួបនឹងណាំពេតចឆាំផេនកីឡាករឡាវអញ្ចឹងកម្ពុជាសប្តាហ៍ក្រោយលោមើលហើយបាទជួបថៃមួយឡាវមួយហើយវត្តមានកម្ពុជាពីររូបនេះបងប្អូនគាំទ្រខ្លាំងសម្រាប់ឡាវចត្រាជាមួយច័ន្ទមុនហឿនបាទគឺក៏ផ្លេចមកចូលរួមទស្សនាឲ្យបានច្រើននៅសង្វៀនខារ៉ាបាវផងបាទហើយសម្រាប់ថ្ងៃសុខសប្តាហ៍ក្រោយក៏យើងមានពុបពីគូដែរ40វ៉ាត់បាទគឺមានច័ន្ទសាន់គេជួបជាមួយនឹងឡាវវ៉ាងើនរុងរៀនហើយនឹងមួយគូទៀតគឺខេមច័ន្ទប៉ះអនន្តស័កថៃបាទនៅសង្វៀនទឹកមន្ត្រីនេះមក7យកតទៅបាទឥឡូវក៏លើចាក់គុកបទស្សនាការប្រកួតប្រដាល់គុណខ្មែរគូប្រកួតសន្សំពិន្ទុវិញរបស់ភេជ្ជៈភៅកម្លាំងខារ៉ាបាវហើយការប្រកួតសន្សំពិន្ទុដល់3ដណ្ដើមខ្សែក៏បានផងដែរគាត់ក្រោមរស់ព្រឹងសុជាតណាត់ក៏ចូលអាចូលញូដៃមួយចាប់ពវលមកជុំរបស់ព្រឹងសុជាតអត់ទៅគុកជុំស្ដាំសុជាតកាច់ណាមីល្មួលបាទចាប់បបែកពីអាញាកដាលឡៅស៊ីណាតហើយជាបងប្រុសបកការរបស់ឡៅចត្រានិងឡៅចត្រានេះឯងវាយស្ដាំមកដៃល្អណាស់ឆ្អឹងជានីខាងស្ដាំបាទសាច់បាទឲ្យទៅចូលសិតទៅបន្ទួយចាប់កាច់កែងឆ្វេងរបស់ណាត់កោវាយស្ដាំសងមួយព្រឹងទិជាតភ្លាមភ្លាមកុំឲ្យកដៅចិត្តកែងដួលបាត់ឲ្យព្រឹងទិជាតអាមិនអីកុសលបាទ2 3 ចំ 4 បាទចំកន្លែងណាមិញបដូរគ្នាមើលទៅដូចជាមិនសមអញ្ចឹងទេបាទ7 អោមកវិញហើយ8 ហើយ 9 អើយអបាទទុនលងទៅទៀតហើយបាទចំកន្លែងណាចេះអូយមិនទាន់បានមកទឹកក្តៅម៉ាស៊ីនស្រួលបួលបងបាទបាទជាមើលរូបភាពយឺតយឺតបាទមិនដឹងថាចំកន្លែងណាទេបាទកន្លែងមិញបដូរកែងបាទម៉ាំងទៅសើទុនជើងដួលខ្ពៀកតែម្ដងបាទអត់ទាន់បានកន្លះទឹកបងអូយបាទនេះកន្លែងនេះបាច់បាទមើលកន្លែងនេះអញបាទវាយកែងរបស់ណាត់កោមិនក៏ទៅដួលវិញបាទកន្លែងនេះអូប្រហែលជាក្បាលអាចមាត់នឹងមុខនឹងក្បាលអូបោកប្រហែលអាចនឹងក្បាលហើយអាចចាប់បោកផ្ដួលអូបោកបាទបាទបោកនៅលើក្តារតា2ហ្នឹងតែលទ្ធផលជាក់ស្ដែងខ្ញុំអត់ដឹងទេបាទខ្ញុំមើលបាទបបបាអូយបាបោកមកតំងតែម្ដងនេះកន្លែងនេះវាយកែងណាត់កោប៉ុន្តែរុញណាត់កោរុញមកបោកផ្ដួលនៅក្រារតែពីរនេះស្រាប់តែងើបមកវិញឈឹងតែម្ដងបាទគឺកីឡាករណាត់កោកេសនុនឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសន្លប់នៅក្នុងទឹកទី1បាទ